ចាប់បន្តពីលោកអ្នកបានតាមដានអទស្សនានៅព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិរួចហើយនៅពេលនេះសូមចាប់អារម្មណ៍នៅព័ត៌មានសហគមន៍ពីបណ្ដាញទូរទស្សន៍បញ្ញាព័ត៌មានអ្វីម្ដងព័ត៌មានជាដំបូងនៅក្នុងវគ្គនេះគឺជំនវិញវគ្គផ្សព្វផ្សាយស្ដីអំពីការផ្ដល់នៅសេវាសាធារណៈរបស់ក្រសួងរៀបចំដែនដីនគររូបព្រឹត្តិការណ៍និងសំណង់ អនុវត្តតាមខ្លឹមសារលិខិតណែនាំលេខ234ដនសអរបចុះថ្ងៃទី8ខែកុម្ភៈឆ្នាំ2013របស់ក្រសួងរៀបចំដែនដីនគររូបព្រឹត្តិការណ៍និងសំណង់កាលពីព្រឹកថ្ងៃទី16ខែសីហាឆ្នាំ2013មន្ត្រីរៀបចំដែនដីនគររូបព្រឹត្តិការណ៍និងសំណង់និងសរុបយោបាយខេត្តក្រចេះបានរៀបចំពិធីប្រកាសផ្សព្វផ្សាយអំពីប្រកាសរួមរវាងក្រសួង ដែនដីនគររូបព្រឹត្តិការណ៍និងសំណង់និងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុស្ដីអំពីការផ្ដល់សេវាសាធារណៈលេខ996សហវក្របក្រនិងការផ្ដល់នូវរង្វាន់លើកទឹកចិត្តលេខ996សហវប្រកក្រមអធិបតីភាពឯកឧត្តមនុភឿងប្រធានក្រុមប្រឹក្សាខេត្តនៅសាលមហោស្រពខេត្តក្រចេះ វគ្គផ្សព្វផ្សាយនេះមានគោលបំណងជំរុញការអនុវត្តប្រកាសរួមស្ដីពីការផ្ដល់សេវាសាធារណៈរបស់ក្រសួងរៀបចំដែនដីនគររូបព្រឹត្តិការណ៍និងសំណង់ជូនប្រជាពលរដ្ឋឲ្យកាន់តែល្អប្រសើរតាមរយៈការផ្ដល់សេវាប្រកបដោយតម្លាភាពប្រសិទ្ធភាពគុណភាពល្អអាចជឿទុកចិត្តបានឆ្លើយតបតាមពេលវេលាទៅនឹងតម្រូវការនិងបង្កលក្ខណៈងាយស្រួលដល់អ្នកប្រើប្រាស់សេវាស្របតាមគោលនយោបាយរបស់រដ្ឋាភិបាល ឯកឧត្តមនុភឿងបានមានប្រសាសន៍ថាការផ្ដល់សេវាសាធារណៈរបស់ក្រសួងដល់នសក្រុមមន្ទីរអង្គភាពមេឃុំចៅសង្កាត់និងមន្ត្រីក្រមអវត្តទាំងអស់ត្រូវយកចិត្តទុកដាក់អំពីតម្លៃសេវារយៈពេលផ្ដល់សេវានិងសុពលភាពទៅតាមប្រភេទសេវាសាធារណៈនីមួយៗនិងត្រូវបិទផ្សាយជាសាធារណៈជាពិសេសគឺនៅកន្លែងផ្ដល់សេវានៅស្តង់ដារសេវាក្នុងនោះរួមមានតារាងសេវាទម្រង់ឯកសារ និងនីតិវិធីសម្រាប់ការផ្ដល់សេវាស្របតាមគោលនយោបាយរបស់រដ្ឋាភិបាលដើម្បីបម្រើសេវាសាធារណៈជូនប្រជាពលរដ្ឋរបស់យើងឯកឧត្តមបានមានប្រសាសន៍បន្តទៀតថាចំពោះការផ្ដល់ប្រាក់រង្វាន់លើកទឹកចិត្តជូនក្រសួងដល់នសក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងរដ្ឋបាលសាលាខេត្តចាត់ថ្នាក់ក្រមជាតិសាលារដ្ឋនីខេត្តសាលាក្រុងស្រុកខណ្ឌសាលាឃុំសង្កាត់ សម្រាប់ឧបត្ថម្ភជូនមន្ត្រីដែលបំពេញភារកិច្ចផ្ទាល់និងមន្ត្រីផ្សេងៗទៀតទៅលើការបម្រើសេវាសាធារណៈព្រមទាំងសម្រាប់ពង្រឹងយន្តការប្រមូលចំណូលឯកឧត្តមបានបញ្ជាក់ថាការផ្ដល់ប្រាក់រង្វាន់លើកទឹកចិត្តនេះត្រូវបានបែងចែកដាច់ដោយឡែកពីគ្នារវាងរដ្ឋបាលកណ្ដាលនិងមន្ទីរជំនាញរដ្ឋាភិបាលខេត្តនៃក្រសួងដល់នសក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដែលផ្អែកទៅលើមូលដ្ឋាននៃការបែងចែកភារកិច្ចនៅក្នុង
ัดบางตีจุ่มนิ่งอริคณิคันจะจำได้ไอ้กรมหุ่นสั้นติดสอบไอ้กระจุนต่างอ้อในขนมขาดเสมริบคือบานหมกทั่วการจุกจมขณีในขนมสนองกระทานในกบาขาดเสมริบแสดงอัมพีกาปงเริงในสบัติเพียบสั้นติดสอบสนับถนอมสังกุมดับใบเทนีบานในกาก้าปีทารซาสันติสอกสบัติเพียบนังสันดับถนอมสังกุมในขนมขาดเสมริบได้จีดบอนเตสจอดสำคัญในประเทศเจนจากกัมพูชีอาการแตมีนสบัติเพียบและอปราสาทันติดนุในประเทศไกติดับประมุยไคเซฮานิสน้องกระทันในกบาขาดเสมริบมาริบจำไกประจุมแสดงปีก้าก้าปีทารซาสันติสอกสบัติเพียบนังสันดับถนอมสังกุมในขนมขาดเสมริบกล่าวกับดึกน้อมประจุมเลวระสในไอเนกเกิลส์น้องการร้องในจีประเทศการยาลายกันด้าสันติสอกในกระทานในกบาลขัดเสมริมในมิการเจนจูรุมปีสำนักนี้ในรองการยาไล่ได้แปะปอนจำนวนสนองกระทานในกบาลขัดพร้อมแต่งออกลูกหลุดใส่ดำนางตามบรรดากรมหุ่นสันติสกไอกระจุนนางพนักสันติสกเนตามบรรดากรุสทานในนี้สรบจำนวนสายสับประมุ่ยองกับเพียบกรมหุ่นในขนมอังประจุมนุก็มีการลึกในมติยุบบอลในการปิดเพียรสาคเนียตะวันตะมอปีสำนักดำนางบรรดากรมหุ่นสันติสกไอกระจุนนางกฤษฎาเนียต่างลูกผ่องได้ดาวเลือกบางห้างอังปีจำได้ขลังนางจำได้สาวก็โดยจีบบัพปิสาวล้อๆนำไปยกตัวอ่านวัดบรรโตอามีนประสิทธิเพียบนางบานจำกูดายนางกุลการจับดับบานกำนันโลกประสนิยายการบันปอมาเตสำนักสำนักนังทุกการประนำพญาดาบันกู้บัญชาธาตังเนียมโลกจำนวนมกจูนโลกดำสนิโตสอดนัดดีสนองการในกบาขาดเสมเรียบนังครุ่งเนียมรุ่งลุกตัวสมทลามกุลอย่างเชื่อเชื่อจำปูวัตเมียนเจรุ่มระบบดำนางบรรดากรมคนไอกระจุนสันติสกไอกระจุนนังพนัยสันติสกระบบกระสานในนี้ในครุ่งขาดเสมเรียบแตงอ้อดำมีมันเนสิกาขบวเจรุ่มสหการจำนวนนังสถาบันสมัติกจิน
លោកបានបញ្ជាក់ទៀតថាយើងត្រូវរួមគ្នាត្រូវបន្តប្រឹងប្រែងបន្ថែមទៀតស្របតាមអនុសាសន៍ដល់កំពង់ខ្ពស់របស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាប្រមុខដឹកនាំស្ដីពីការអនុវត្តនៅគោលនយោបាយភូមិឃុំមានសមត្ថភាព ហើយលោកក៏បានបង្ហាញនៅក្តីសង្ឃឹមយ៉ាងមុតមាំដែរថាបណ្ដាអង្គភាពក្រុមហ៊ុនសន្តិសុខផ្សេងៗទៀតនិងបន្តការយកចិត្តទុកដាក់អនុវត្តភារកិច្ចរបស់ខ្លួននិងចូលរួមនៅក្នុងកិច្ចប្រតិបត្តិការរបស់យើងផងដែរជាមួយគ្នានោះលោកក៏បានផ្ដល់នូវការណែនាំថាត្រូវមានការត្រួតពិនិត្យជាប្រចាំនៅសមាជិកបុគ្គលិករបស់ខ្លួនឲ្យបានច្បាស់លាស់មុននឹងមានការអនុញ្ញាតឲ្យចូលបម្រើការងារសន្តិសុខនេះ លោកបានផ្ដាំផ្ញើដែរថានៅតាមបណ្ដាគោលដៅនីមួយៗបើជួបប្រទះនៅបញ្ហាអ្វីដែលកើតឡើងត្រូវរៀបការជាបន្ទាន់មកកាន់សមាជិកជំនាញនៃស្នងការដ្ឋាននគរបាលខេត្តជាបន្ទាន់ដើម្បីចាត់វិធានការបានទាន់ពេលវេលាចូលបង្ការទប់ស្កាត់និងបង្ក្រាបបទល្មើសទាំងនោះឲ្យមានប្រសិទ្ធភាពខ្ពស់ លោកសេនីនកញ្ញាជាទីមេត្រីចាត់ឈើក្រញូងគឺកំពុងតែបន្តសកម្មភាពឡើងវិញហើយនៅតាមជួរដំភ្នំដងរែកនៅក្នុងភូមិសាស្ត្រស្រុកអន្លង់វែងនិងស្រុកត្រពាំងប្រាសាទនៃខេត្តឧត្តរមានជ័យ សកម្មភាពជួញដូរឈើក្រញូងបាននឹងកំពុងមានសកម្មភាពរស់រវើកឡើងវិញហើយនៅតាមជួរភ្នំដងរែកបន្តពីមានសភាពស្ងប់ស្ងាត់មួយរយៈនៃពេលកន្លងមកសកម្មភាពរស់រវើកឡើងវិញនេះ គេសង្កេតឃើញមានចាប់ពីពេលមុនការបោះឆ្នោតជិតមួយខែរហូតដល់បច្ចុប្បន្ននេះហើយគេក៏មានការសង្ស័យដែរថាដែលមានការបើកភ្លើងខៀវពីសំណាក់មន្ត្រីយោធានិងនគរបាលការពារព្រំដែនមួយចំនួនដែលខលខូចកំពុងបំពេញភារកិច្ចនៅក្នុងតំបន់នោះជាអ្នកបើកដៃឲ្យប្រជាពលរដ្ឋខ្មែរឆ្លងដែនចូលទៅក្នុងទឹកដីថៃរកកាប់ឈើក្រញូងចាប់ពីចំណុចអូ50ព្រំប្រទល់សមរភូមិមុខទិសទី2រហូតដល់ច្រកជប់គូគីសមរភូមិមុខទិសទី3នៅខេត្តភូមិសាស្ត្រខេត្
ជាតិនៅក្នុងខេត្តសៀមរាបគឺបានដឹកជញ្ជូនឈើក្រញូងនិងការដឹកជញ្ជូនឈើក្រញូងចេញពីជើងភ្នំជីហោហែដែលមានទាំងរថយន្តគ្រប់ប្រភេទនិងម៉ូតូផងដែរតាមស្រុកជាប់ព្រំដែនកម្ពុជាថៃដូចជាស្រុកត្រពាំងប្រាសាទតាមច្រកចំបក់កោងច្រកអូហាសឹមច្រកអន្ទង់អាំច្រកអូស្វាយច្រកអូរិស័យច្រកជប់រុននិងនៅក្នុងស្រុកអន្លង់វែងដែលមានដូចជាច្រកក្បាលអន្សោងច្រកចំការខ្នល ច្រកឃ្លាំងតាអ້ອຍច្រកស្ពានរមៀសច្រកភ្នំបេងដែលច្រកខាងលើនេះគឺពួកឈ្មួញកំពុងតែឈរជើងចាំទិញឈើក្រញូងនិងមានប្រជាពលរដ្ឋខ្មែររាប់រយនាក់នៅតាឡាងភ្នំឆ្លងដែនចូលទៅក្នុងទឹកដីថៃកាប់ឈើក្រញូងត្រូវប្រឈមមុខទៅនឹងគ្រោះថ្នាក់យ៉ាងធ្ងន់ធ្ងរបើទោះបីជាមានបទបញ្ជាលេខ 002របស់រាជរដ្ឋាភិបាលទប់ស្កាត់រាល់សកម្មភាពចរាចរណ៍ឈើការស្តុបទុកឈើក្រញូងយ៉ាងណាក៏ដោយហើយបញ្ហានេះបានបញ្ជូនដល់គណៈបញ្ជាការឯកភាពខេត្តមេបញ្ជាការយោធាប្រចាំនៅតំបន់ព្រំដែន ក៏ប៉ុន្តែស្រុកត្រពាំងប្រាសាទនិងស្រុកអន្លង់វែងនៅព្រំដែនកម្ពុជាថៃនៅតែបន្តការដឹកជញ្ជូនឈើក្រញូងនេះដដែលជាក់ស្ដែងនៅក្នុងអំឡុងពេលដូចដែលបានបង្ហាញខាងលើគឺមានរថយន្តនិងម៉ូតូជាច្រើនគ្រឿងបានដឹកឈើក្រញូងចេញទាំងយប់ទាំងថ្ងៃតាមច្រករបៀងនានានៃផ្លូវយុទ្ធសាស្ត្រសមរភូមិទឹះទី2នៅក្នុងភូមិសាស្ត្រខេត្តឧត្តរមានជ័យមិនតែប៉ុណ្ណោះក៏មានបារាំងក្រុងកុងត្រូលជជុះបារប់ត្រួសត្រាប្រហែលជា20
ជាអ្នករត់ការហើយពាក់ព័ន្ធទៅនឹងការដឹកជញ្ជូនឈើក្រញូងនៅក្នុងស្រុកអន្លង់វែងលោកវរៈស្នេត្រីគង់ខ្នាមមានបញ្ជាការផ្នែកសង្គ្រោះស្រុកអន្លង់វែងបានឆ្លើយឆ្លោះឲ្យដឹងតាមទូរស័ព្ទនៅវេលាថ្ងៃត្រង់ទី15ខែសីហាកន្លងទៅថារូបគាត់មិនបានដឹកអំពីសកម្មភាពដឹក ជញ្ជូនឈើក្រញូងរបស់ពួកឈ្មួញទាំងនោះទេហើយប្រជាពលរដ្ឋដែលលួចឆ្លងដែនចូលទៅក្នុងទឹកដីថៃក៏គាត់មិនបានដឹងដែរពីព្រោះកូនចៅរបស់គាត់ដែលនៅប្រចាំការនៅក្នុងតំបន់ជាប់ព្រំដែនថៃនៅក្នុងស្រុកអន្លង់វែងនោះមិនបានរាយការណ៍ជូនគាត់នោះទេចំណែកឯលោកវរៈស្នេត្រីស៊ុនបូរ៉ាន់មានបញ្ជាការផ្នែកសឹករងត្រពាំងប្រាសាទវិញក៏មិនអាចទំនាក់ទំនងសុំស្រាយបំភ្លឺបានដែរព្រោះទូរស័ព្ទឋិតនៅក្រៅតំបន់សេវា ពាក់ព័ន្ធទៅនឹងស្ថានភាពដែលស្ថិតនៅក្នុងខេត្តបន្ទាយមានជ័យពាក់ព័ន្ធទៅនឹងក្រុមហ៊ុនត្រៃធម្មជាតិវិញចាប់បង្កើតត្រឹមថ្ងៃទី16ខែសីហាម្សិលមិញនេះគឺយើងឃើញថាទឹកចំនួននៅក្នុងភូមិសាស្ត្រនិងទឹកធ្លាក់ពីប្រទេសថៃមកលើចំណុចមួយចំនួននៃភូមិប៉ោយប៉ែតនិងភូមិអកបាកោះសង្កាត់ក្រុងប៉ោយប៉ែតគឺបានស្រកទាំងស្រុងហើយ នៅក្នុងនោះគឺយើងឃើញថាប្រជាប្រដ្ឋមួយចំនួនធំ
ក្នុងខេត្តសៀមរាបគឺមករស់នៅទីទៀបឬក៏ស្ទើរស្មើនឹងបាត់បង់ត្រពាំងឬក៏អូព្រំដែនតែងត្រូវទឹកចំនួនលិចលំនៅនិងទីធ្លាហើយស្នើសុំមន្ត្រីអាជ្ញាធរនិងសមត្ថកិច្ចពាក់ព័ន្ធជួយដោះស្រាយ ប្រពន្ធព័ត៌មាននានាបានប្រាប់ឲ្យដឹងថាចំនួនទឹកភ្លៀងនៅក្នុងភូមិសាស្ត្រនិងទឹកធ្លាក់ពីថៃមកអូប្រំដែនអូជ្រៅពីថ្ងៃទី 7ខែសីហារហូតមកដល់ថ្ងៃចាំ២ថ្ងៃទី 27ខែកក្កដាដល់ថ្ងៃទី 7ខែសីហានិងពាក់កណ្ដាលនៃខែសីហាឆ្នាំ2013នេះគឺបានស្រកចុះទាំងស្រុងហើយ ហើយក្រៅពីនោះចាពុំមានប្រជាពលរដ្ឋណាចាចំលៀងចេញទាំងស្រុងពីទឹកចំនួនឡើយប៉ុន្តែគឺមានការចាក់ចេញខ្លះតាមពេលនិងដោយការភ័យខ្លាចប្រពន្ធព័ត៌មានបន្តថាចំណុចខ្លះនៃសង្កាត់ប៉ោយប៉ែតនិមិត្តក្រុងប៉ោយប៉ែតឃុំទួលពង្រោះស្រុកម៉ាឡៃឃុំអូបើចន់ស្រុកអូជ្រៅសង្កាត់និងឃុំនានានៅក្នុងក្រុងស្រីសភ័នក្នុងស្រុកមង្គលបរិយស្រុកស្វាយជែកស្រុកប្រណិតព្រះនិងចំនួនគឺបានស្រុកវិញហើយហើយកសិករដែលជាម្ចាស់ស្
ក្នុងពិធីប្រកាសចូលកាន់មុខតំណែងអភិបាលរងអាណត្តិទី២នៃក្រុងបានលុងឯកឧត្តមប៉ៅហំផានអភិបាលខេត្តរតនគិរីនៅព្រឹត្តិការណ៍ទី៦ខែសីហាឆ្នាំ2013បានអញ្ជើញប្រកាសចូលកាន់មុខតំណែងអភិបាលរងអាណត្តិទី២នៃសាលាក្រុងបានលុងលោកហេងប៊ុននីអភិបាលរងក្រុងទើបប្រកាសចូលកាន់មុខតំណែងអាណត្តិទី២បានបដិញ្ញាចិត្តអនុវត្តតាមកម្មវិធីនយោបាយរបស់រាជរដ្ឋាភិបាល ក្រុមអនុវត្តច្បាប់និងលិខិតបទដ្ឋានគតិយុត្តនានាឲ្យស្របតាមយុទ្ធសាស្ត្រចតកោនបន្តពង្រឹងសាមគ្គីឯកភាពផ្ទៃក្នុងជួរគណៈអភិបាលក្រុងនិងបន្តអនុវត្តទំនាក់ទំនងល្អជាមួយនឹងក្រុមប្រឹក្សាក្រុងដើម្បីឲ្យរដ្ឋបាលក្រុងទាំងមូលមានការឯកភាពគ្នាសម្ដៅបម្រើផលប្រយោជន៍សង្គមនិងប្រជាប្រិយអាចដំបានបានផ្ញើដល់អភិបាលរងក្រុងដែលទើបតែប្រកាសចូលកាន់មុខតំណែងអាណត្តិទី២បន្តរួមសហការគ្នាលើកកម្ពស់សន្តិសុខសណ្
ចាំចំណាយឯមន្ត្រីទាហានចាស់ចំណាយឯមន្ត្រីទាហានគឺបានទទួលការផ្សព្វផ្សាយអំពីសភាពការថ្មីបន្ថែមទៀននេះរងនិងចាយោធាចំណោះបញ្ជាការដ្ឋាននិងកងឯកភាពនៃតំបន់ប្រតិបត្តិការសឹករងខេត្តបន្ទាយមានជ័យជាង100នាក់ទៀតទទួលបាននឹងការអប់រំចិត្តសាស្ត្រនយោបាយគឺផ្សព្វផ្សាយនៅសភាពការថ្មីៗក្រោយការប្រកាសលទ្ធផលបណ្ដោះអាសន្នបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រអាណត្តិ5 នេសាប្រជុំនៃបញ្ជាការដ្ឋានតំបន់ប្រតិបត្តិការសឹករងខេត្តបន្ទាយមានជ័យនៅលេខទី32លោកវរស្នីនីរងសេនាធិការបានផ្សព្វផ្សាយនៅប្រតិភិសាព្រះករណាព្រះមហាក្សត្រនរោត្តមសេមនីសេចក្តីណែនាំរបស់ក្រសួងហាផ្ទៃសេចក្តីណែនាំរបស់គណៈបញ្ជាការការពារសន្តិសុខអចិន្ត្រៃយ៍ការបោះឆ្នោតដែលអំពីវនីវដល់មន្ត្រីរាជការស៊ីវិលកងកម្លាំងប្រដាប់អាវុធ ពលរដ្ឋបំពេញការងារធម្មតាស្ងប់ស្ងៀមរងចាំលទ្ធផលផ្លូវការបោះឆ្នោតជ្រើសរើសអ្នកដំណើររាស្ត្រអាណត្តិ5កុំចាញ់បោកឬក៏បង្កហិង្សាជម្លោះកុំទៅចូលរួមមហាបាតកម្មដែលអំពីវនីដោយគណៈបកប្រឆាំងដែលបដិសេធលទ្ធផលបោះឆ្នោតប្រធានដំណើរការបោះឆ្នោតត្រូវបានអ្នកសង្កេតការណ៍និងសហគមន៍ជាតិអន្តរជាតិទទួលស្គាល់ថាប្រកបដោយសន្តិភាពអហិង្សាគ្មានការបំភ័យគំរាមកំហែងសេរីនិងអាចទទួលយកបាន ត្រូវខិតខំលើកបំបត្តិការរើសអើងខាងនយោបាយក្នុងចំណោមពលរដ្ឋហើយឲ្យអស្រឡាញ់រាប់អានជួយគ្នាជាប្រពៃណីនិងវប្បធម៌ល្អរបស់ជាតិយើងចំណែកឯខាងរឿងនយោបាយទុកឲ្យអ្នកនយោបាយដោះស្រាយគ្នាលើតុកចរចានិងសន្តិវិធីចំលោកដំស្នេត្រីភុនដារាមេបញ្ជាការតំបន់ប្រតិបត្តិការសឹករងខាត់បន្ទាយមានជ័យបានមានប្រសាសន៍ថា
លោកឯកភាពតាមការអំពីវនីយនឹងការណែនាំខាងលើបូកនឹងការណែនាំបន្ថែមរបស់មេបញ្ជាការទ័ពជើងគោកនិងមេបញ្ជាការយុទ្ធភូមិភាគ5តេតងតនឹងការគ្រប់គ្រងសភាពការក្រោយការបោះឆ្នោតលោកដំស្នេត្រីភ្លុនដារាបន្តថាការបោះឆ្នោតការពីថ្ងៃទី28ខែកក្កដាឆ្នាំ2013គឺអ្នកបោះឆ្នោតមានសេរីភាព តាមលទ្ធិប្រជាធិបតេយ្យបញ្ចេញឆន្ទៈនិងជ្រើសរើសគណៈបកដែលខ្លួនស្រឡាញ់ដោយគ្មានការភ័យខ្លាចអ្វីទាំងអស់ហើយគណៈបកប្រឆាំងកើនសម្លេងគ្រប់គ្រងកើនអាសនៈសភាផងបើយោងទៅតាមលទ្ធផលបឋមរបស់ឆ្នោតហេតុនេះគណៈបកត្រូវគោរពឆន្ទៈរាសពុំត្រូវទៅញុះញង់ឲ្យជាតិពលរដ្ឋបែកបាក់និងបង្កមហាបាតកម្មប្រឆាំងលទ្ធផលនោះទេហេតុនេះទ័ពត្រូវនឹងណោស្ងប់ស្ងៀមអនុវត្តបទបញ្ជាការពារថារសាសន្តិភាពស្ថិរភា
ប្រទេសនិងប្រជាជនឲ្យឆេះបង្កសង្គ្រាមឬជម្លោះជាថ្មីនោះទេ ប៉ុន្តែមានជាចុងក្រោយនៅក្នុងវគ្គនេះគឺអគ្គនាយកកម្មាធិការវិដំឡៃទីក្រុងស្អាតខេត្តរតនគិរីគឺបានធ្វើការណែនាំដល់អាជីវករម្ចាស់ភោជនីយដ្ឋានសន្តាគារផ្ទះសំណាក់និងសេវាកំសាន្តនានានៅក្នុងខេត្តដែលបម្រើសេវាកម្មដល់ភ្ញៀវទេសចរនិងប្រជាពលរដ្ឋឲ្យបានយល់ដឹងអំពីបញ្ហាអនាម័យការទុកដាក់សំរាមឲ្យបានត្រឹមត្រូវនៅតាមទីកន្លែងរបស់ខ្លួននិងចុះអនុស្សរណៈយោគយល់គ្នាលើក្រមអនុវត្តស្ម័គ្រចិត្តស្ដីពីការចែ
ដើម្បីចូលរួមទាំងអស់គ្នាក្នុងការលើកកម្ពស់សុខភាពធាតុរបស់យើងពិសេសដើម្បីចូលរួមប្រឡងប្រណាំងទីក្រុងស្អាតនាចុងឆ្នាំ2013ខាងមុខនេះ ការវិដំឡៃនឹងជំរុញឲ្យមានការលើកកម្ពស់ទីក្រុងស្អាតនេះគឺត្រូវបានរៀបចំធ្វើឡើងនៅគ្រប់ស្ថាប័នមិនថារដ្ឋឯកជនឬទីវត្តអារាមនោះទេឯកឧត្តមបានបណ្ដាំផ្ញើដល់អាជីវករទាំងអស់គឺត្រូវសហការគ្នានិងគោរពទៅតាមបទដ្ឋានផ្សេងដែលមន្ទីរឬក៏ក្រសួងពាក់ព័ន្ធបានដាក់ជូននិងផ្សព្វផ្សាយហើយការសាងសង់សំណង់ផ្សេងៗគឺត្រូវធ្វើឡើងតាមរចនាបថខ្មែរដើម្បីបង្ហាញអំពីវប្បធម៌ដ៏ល្អរបស់ខ្មែរ ដែលសម្រាប់ឱកាសប្រើប្រាស់ថង់ផ្លាស្ទិកគឺត្រូវកាត់បន្ថយទាំងអស់គ្នាដើម្បីឲ្យកម្ពុជានៅឆ្នាំ2015គ្មានថង់ផ្លាស្ទិកហោះហើរតាមអាកាសនៅក្នុងឱកាសនោះដែរក៏មានការធ្វើពិធីចុះអនុស្សរណៈរវាងគណៈកម្មាធិការវិដំឡៃទីក្រុងស្អាតនិងវិស័យឯកជនព័ត៌មានសហគមន៍ដែលលោករស្មីនិងកញ្ញាទៅនៅបានទស្សនាចាប់តែប៉ុណ្ណេះសូមអញ្ជើញបន្តតាមដានទស្សនាជាបន្តទៀតនៅព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិនាពេលបន្តិច